OK ឥឡូវយើងទៅមើល 23.2 ណាយើងមើល 23.2 ចង់រំលឹកយើងពីការប្រើ going to និង will OK ពេលណាយើងប្រើ going to ពេលណាយើងប្រើ will OK going to ហើយនឹង will នៅក្នុងករណីនេះគឺតាក់ទងជាមួយនឹងការព្យាករណ៍ទុកដូចគ្នាអូខេប៉ុន្តែទីមួយនេះគឺវាអត់មានណាស់ណាងទេយើងឃើញចាប់ផ្ដើមមកតម្រងណាអត់មានណាស់ណាងថាអូមានអ្នករត់ទៅហើយអត់ទេអញ្ចឹងវាជាការយល់ឃើញរបស់យើងនៅពេលយើងជាការយល់ឃើញគឺខ្ញុំមកខ្ញុំយល់ឃើញតែលេខ2ឈ្នះខ្ញុំមកនិយាយ going to ទេព្រោះខ្ញុំអត់មានណាស់ណាងទេអត់មាន evidence ទេទេគ្រាន់តែខ្ញុំគិតខ្ញុំយល់ឃើញថាលេខ2នឹងឈ្នះអញ្ចឹង I think number 2 will win អូខេ I think number 2 will win អានេះគឺជាការប្រើ will okay យើងប្រើ will សម្រាប់ជួយជ្រើហ្នឹងអញ្ចឹងហ៎យើងហ៊ានហួយអីណានេះគឺការរំលឹក look number 2 is going to win ដោយសារមិនយើងនិយាយ going to win ដោយសារតែមានដំណឹងអំណាងថាគាត់នឹងឈ្នះដាច់ហ្នឹងគាត់នឹងក្រោគាត់វាគេដាច់ហើយអញ្ចឹងនិយាយថាអូ number 2 is going to win okay number 2 is going to winអូខេនេះគឺជាណាស់ណាងដែលយើងមានទៅពេលមានណាស់ណាងយើងប្រើ going to បើណាស់ណាងយើងប្រើ will អូខេ will អូខេឥឡូវយើងបន្តទៀតណាជាមួយនឹងការប្រៀបធៀបរវាង will និង going to មួយចំណុចទៀតគឺក្នុងចំណុចមួយដែលយើងតាក់ទងជាមួយនឹងការសម្រេចចិត្តអាពីក៏វាជាន់គ្នាដែរនៅពេលណាយើងប្រើ will សម្រាប់ការសម្រេចចិត្តគឺនៅពេលដែលយើងសម្រេចចិត្តភ្លាមភ្លាមអូខេយើងសម្រេចចិត្តភ្លាមភ្លាមយើងប្រើ will ឧទាហរណ៍យើងដើរអត់ដឹងទិញអីហ្នឹងនេះចាប់ដើមនៅនេះឃើញ surfboard ឃើញ surfboard ហើយបានយើងចាប់ដើមសម្រាប់ចិត្តព្រាមអូ I know I'll buy you a surfboard for her birthday ចាំតែទៅដឹងទេទៅទៅសម្រាប់ចិត្តទេហ្នឹងគឺជា quick decision ទៅតែបានសម្រាប់ចិត្តថ្មីថ្មីអូខេពឹបI'll buy you a surfboard for her birthday ចាំមិនសិនការសម្រាប់ចិត្តនឹងកើតឡើងព្រាមព្រាមថ្មីថ្មីហ្នឹងយើងប្រើ will អូខេប៉ុន្តែប្រសិនមកយើងសម្រេចចិត្តទុកមុនណាសម្រេចចិត្តទុកមុនតាំងពីទឹកមុនយើងបានសម្រេចចិត្តហើយហើយយើងក៏ហៀបកំងថាយើងនឹងទិញយើងនឹងទិញឲ្យនាងនៅក្តារជីកលើទឹកហ្នឹងអូខេអញ្ចឹងយើងអត់ប្រើ will ទេតែថាយើងបានសម្រេចចិត្តរួចហើយអញ្ចឹងថា I'm going to buy her a surfboard that I saw last week ដែលខ្ញុំបានឃើញមុនអញ្ចឹងអាហ្នឹងគឺជាការគិតក្រងទុករួចហើយអញ្ចឹង will okay ជាមួយនឹង going to ទី1គឺ will ប្រើជាមួយ prediction ណាដូចគ្នាជាមួយ going to ដែរប៉ុន្តែ will ប្រើនៅពេលដែលយើងព្យាករណ៍ទុកតាមការយល់ឃើញរបស់យើងចំណែក going to យើងព្យាករណ៍ទុកដោយសារតែយើងមានអំណាចណាងជាមួយនឹងការឃើញមិនមែនយល់ឃើញគឺឃើញភ្នែកថាវាមានផាសតាងអង្គហេតុអីដែលធ្វើឲ្យយើងសម្រេចចិត្តអញ្ចឹងចំណែកឯ will និង going to ក្នុងករណីមួយទៀតគឺកត់ទៅមកការសម្រេចចិត្តយើងប្រើ will តាក់ទងការសម្រេចចិត្តភ្លាមភ្លាម going to តាក់ទងការសម្រេចចិត្តយើងបានក្រងទុករួចមកហើយហើយបាទច្បាស់ទៅមកច្បាស់សួរនៅក្នុង group Telegram ហើយកុំភ្លេចទៅធ្វើបំផានធ្វើបំផានឲ្យដឹងថាយើងនឹងពិតជាយល់មែនអត់ណាអូខេអរគុណច្រើនជំរាបលាអ្នកទាំងអស់គ្នា